ឪពុកម្ដាយនឹងចេះតែទទូចទទេឲ្យកូននឹងសឹកមកចឹងឃើញនៅក្នុងក្រុងនឹងណាកំឡោះកំឡោះអីអាយុប្រហែលប្រហែលកូននឹងគេទៅមើលមហោស្រពអីអីចឹងទៅយំនឹកកូននឹងឯងចឹងវាមានរឿងចឹងរឿងជាប់ជំពាក់វវិននឹងគ្មានអីក្រៅពីល្ងងទេចឹងគុណចាស់ញាតិញោមជ្រាបហ្នឹងសត្វតែរឿងល្ងងរបស់មនុស្សលោកយើងរឿងទាំងអស់ហ្នឹងវាចេញទៅជារឿងប្រកម្មរឿងសោកសៅរឿងឆ្លោះប្រកែកតោះតេងអីអីហ្នឹងគឺសត្វតែចេញពីអាស្រ័យល្ងងគុណចាស់ញាតិញោមឃើញអញ្ចឹងអានឹងមកពីបញ្ញាកើតទេព្រោះអវិជ្ជាវាមិនដែលទៅស្គាល់សេចក្តីល្ងងតាមពិតទេតែតល់តែបញ្ញាបានចេះស្គាល់ថាសេចក្តីល្ងងរបស់សត្វលោកអំពាក់វវិនរឿងចឹងចឹងដែលវាមិនគួរឲ្យសោកសៅមិនគួរឲ្យប្រកាន់ហួងហែងតែវាចេះទៅចឹងបានហ្នឹងហ្នឹងល្ងងហើយអាការដឹកហ្នឹងគឺមានបញ្ញាកើតហ៎បើបញ្ញាអត់កើតអត់ដឹងសេចក្តីល្ងងទេដឹងថាអើប្រត់ប្រើយស្រឡាញ់ហើយមិនឲ្យសោកសៅយ៉ាងម៉េចទៅដឹងថាវាត្រូវទៅសោកសៅចឹងទៅអាហ្នឹងដែលសេចក្តីល្ងងហ្នឹងមិនអាចស្គាល់សេចក្តីល្ងងគេថាវាត្រូវទៅអញ្ចឹងដល់ទៅពេលលោភៈថាវាត្រូវទៅលោភដល់ទៅពេលខឹងថាអូត្រូវខឹងណាអាហ្នឹងណាសេចក្តីល្ងងហ្នឹងមិនអាចស្គាល់សេចក្តីល្ងងបានទេវាទៅជាគំត្រូថាវាត្រូវតែអញ្ចឹងណងត្រូវតែកើតទុកត្រូវតែសោកសៅត្រូវតែស្រឡាញ់ត្រូវតែស្អប់អញ្ចឹងប៉ុន្តែដល់តែមានបញ្ញាគុណចាំមើលទៅទោះជាស្រឡាញ់ទោះជាស្អប់ទោះជាសោកសៅសឹកតែចេញពីសេចក្តីល្ងងរបស់សត្វលោកទៅទាំងអស់ណាការប្រកាន់ការហួងហែងហ្នឹងហើយដល់ទៅពេលមួយជួបនាងនគរសោទីនីហ្នឹងដើរមកជួបថាម៉ែសំដីគេផ្អែមណាមិនបានម៉ែយំអញ្ចឹងអឺហើយមានកូនប្រុសតែមួយទៅបួសបាទទៅហើយចោលយើងនៅចាស់ចាស់ពីអ្នកហ្នឹងហើយខ្ញុំមិនក៏ម៉ែអញមកឲ្យអ្នកប្រុសសឹកមកវិញមកទៅឲ្យមិនបានបួសហើយទៅបាត់ហើយហ្នឹងអញ្ចឹងបើខ្ញុំឲ្យសឹកមកបានម៉ែអញឲ្យអីខ្ញុំថាបើនាងឯងឲ្យសឹកមកបានយើងឲ្យនាងឯងធ្វើជាម្ចាស់ផ្ទះគឺបានដីថាឲ្យធ្វើកូនប្រសាហ្នឹងណាហ្នឹងឯងឲ្យរៀបការជាមួយនឹងសន្តរៈទីខោដែលថាសឹកមកហ្នឹងគឺថាប្រគល់ឲ្យហ្មងឲ្យតែនាងឯងទៅឲ្យលោកសឹកមកបានអូអញ្ចឹងគឺសប្បាយចិត្តហ្នឹងហ្នឹងឯងបានរៀបចំផែនការទៅមកតំណាក់តំណងម្ដងទៀតម៉ែម៉ែឯងឲ្យលុយខ្ញុំមួយចំនួនណោះហ្នឹងហើយដើម្បីខ្ញុំយកទៅចាត់ចែងរឿងហ្នឹងនៅឯក្រុងទៀតខុសនៅតួគ្នាទៀតណោះធ្វើដំណើរទៅនាំគ្នាអីទៅប៉ុណាហើយមិនយកប្រាក់មួយចំនួនហ្នឹងតិចទៀតណាទៀតទៅជួលប្រាសាទគេ7ជាន់ណាហើយបើយើងសប្ដងថ្ងៃនេះបោកបាត់ហើយបានប្រាក់មួយចំនួនហ្នឹងមិនបាច់ទេលោកឯងមិនសឹកអីទេខ្ញុំយកអាមួយចំនួនហ្នឹងទៅបាត់ហើយតែនាងនោះត្រង់ទេអត់បោកទេណាគិតថាអាចសឹកលោកបានហើយមកធ្វើជាម្ចាស់ផ្ទះហ្នឹងឯងគឺទៅជួលប្រាសាទគេ7ជាន់ហើយចាប់ចែងរៀបចំដូចផ្ទះខ្លួនឯងអញ្ចឹងទេណា
ហើយមុននឹងទៅជួលប្រាសាទហ្នឹងសើបមើលណាលោកមុនបិណ្ឌបាតតាមផ្លូវណាអីផ្លូវណាដឹងទៅផ្លូវហ្នឹងឯងអញ្ចឹងជួលឲ្យចំអាកន្លែងលោកបិណ្ឌហ្នឹងឯងដល់អញ្ចឹងរៀបចំដាក់បាតលោកធ្វើឲ្យឆ្ងាញ់ឆ្ងាញ់ទៀតហើយលោកនោះដែលនៅជាវត្ថុជន់វារៀងដូចមកកន្លែងហ្នឹងឆ្ងាញ់មកទៀតហ្មងហ្នឹងឯងស្អែកឡើងមកទៀតណាត្រូវមាត់មកទៀតឃើញមុខមកអញ្ចឹងពីរបីថ្ងៃមុនលោកចាស់ឆាន់នៅនេះហើយអីអីអញ្ចឹងទៅឆាន់មែនហ្មងទៀតហើយនាងនោះចាប់ចែងឲ្យក្មេងក្មេងនឹងឯងលេងអ៊ូអហុយដីពុកអូលោកចាស់ក្មេងក្មេងចាស់ណាស់មុនឡើងទៅលើលើហុយដីឡើងលើទៀតណាហ្នឹងហើយឡើងទៅតាមែនហើយទៅដល់លើ7ជាន់ណាបើវាលះហើយអូស្រឡះណាដល់អញ្ចឹងទៅនាងនឹងចេញទៅស្លៀកពាក់ដោខោអាវរៀងបែបស្រស់បោះណាសិចស៊ីមកដល់នឹងតែសម្ដែងសេចក្តីគោរពចឹងឯងចឹងថ្វាយបង្គំអីអីចឹងទៅអាថ្វាយបង្គំហ្នឹងក៏អត់ស្រួលដែរអាអោនទៅហ្នឹងហ្នឹងតែសម្ដែងចឹងធ្វើមិនដឹងចឹងហើយលោកលើកហ្នឹងណាគឺថានាងស្រីនឹងឯងចេញមេយារបស់ស្ត្រីនឹងឯងសពគ្រប់ទាំងអស់ប្រមាណជា40នឹងចេញទាំងអស់ចឹងបណ្ដាហើយក្នុងកាលនោះព្រះរាមាភិគង់នៅក្នុងប្រគន្ធកតវត្តចេតពតហ្នឹងព្រះអង្គទ្រង់ញញឹមចឹងញញឹមព្រះនន្ទូលសួរព្រះអង្គញញឹមណាថាគាត់សង្គ្រាមកើតឡើងណាគ្រាមពីណាព្រះអង្គណាសន្ទរៈភិក្ខុជាមួយនឹងនាងនគរសោភិនីអ្នកណាឈ្នះព្រះអង្គអនន្តនោះដេញហ្មងចឹងណាណាសន្ទរៈភិក្ខុឈ្នះអនន្តប៉ុន្តែតើព្រះអង្គទៅជួយព្រះណាតើព្រះអង្គទៅជួយដល់ពេលហ្នឹងឌីសចាញ់នឹងគ្រាមហើយហ្នឹងក៏អង្គបញ្ចេញព្រះវរកាយព្រះអង្គទៅឲ្យឃើញដាស់ទឿនស្មារតីទៅក្រាន់ទៅឃើញព្រះអង្គតាមរយៈពន្លឺផ្លេតប៉ុណ្ណឹងសតិសម្បជញ្ញៈអូពលឹងពលះមកវិញហ្មងទៅព្រះណាហើយបានព្រះអង្គសម្ដែងក៏ធัวទៅឲ្យតាំងចិត្តមកពីព្រោះអត់បាយប្រមាណ7ថ្ងៃតម្រាំតែបានបួសចឹងហើយភ្លេចអស់លេងចឹងភ្លេចដោយសារនាងហ្នឹងឯងភ្លេចអស់មើលនឹកស្លុតហ្មងតែនឹកសង្វេកហ្មងសង្វេកហ្នឹងអាការដែលខ្លួនឯងប្រមាថគឺថានឹកឃើញតាំងតែពីជាប់ជំពាក់នឹងរសអាហារមុនមករឿយរឿយហើយគេមុនឲ្យឆាន់នៅនឹងផ្ទះក៏ព្រមទៀតមុនឲ្យឡើងក៏ព្រមទៀតសើរើឃើញសេចក្តីប្រមាថរបស់ខ្លួនទាំងអស់ពេលហ្នឹងវិបស្សនាកើតឡើងសម្រាប់ព្រះរហន្តនៅលើប្រាសាទហើយថែមទាំងបានរឹតទៀតហោះចេញមកបាត់នាងនឹងបាត់ធ្លាចឹងណាមដល់ទៅក្បាច់ទីប្រមាណ740មកបាត់ធ្លាបាត់ហើយគឺណាស់តែលោកហោះចេញមកបានមកថ្វាយបង្គំសូមកមាទោសព្រះអង្គចឹងគឺណាស់នឹងរួចខ្លួនទៅនឹងគឺមានរឿងរ៉ាវអញ្ចឹងចឹងគុណចាគ្រប់សិក្សាជ្រាបហើយខ្ញុំមិនដែលគ្រាន់តែលើកឡើងពីរឿងសភាពទាំងអស់ក្នុងជីវិតនឹងដែលមានអញ្ចឹងទៅប៉ុណ្ណាដូច្នេះនៅក្នុងសេចក្តីនៃពធគឺថាយើងនឹងបានសិក្សាទៅជ្រួតជ្រាបក្រៃលែងណា
ហើយ